ឈប់ឈប់ឈប់អ្នកនរគ្នាសុំបន្តិចសិនណាអ្នកនរគ្នាយើងសុំពឹងរឿងមួយបានអត់ងាយស្រួលបំផុតតែម្ដងអ្នកនរគ្នាជួយ follow account TikTok ខ្ញុំផងហើយចូលមើលរឿងដែលខ្ញុំផុសក្នុងហ្នឹងក៏មានដែរដោយសារតែ TikTok ខ្ញុំឥឡូវគឺថាធ្លាក់ view ខ្លាំងមែនតើអ្នកទាំងអស់គ្នាគ្នាអាចចូលមើលលេងលេងបានណាតែសុំរឿងមួយអ្នកនរគ្នាកុំចុចឲ្យបេះដូងជាជួអីសុំអង្វរប្រហែលជា TikTok ខ្ញុំធ្លាក់ view អាចនឹងមកមានបងប្អូនខ្លះអឺឲ្យជាជួជាជួចឹងក៏អាចថាបានដែរណាឥឡូវកុំឲ្យខាតពេលយូរចូលទៅមើលសាច់រឿងទាំងអស់គ្នាណា បន្ទាប់ពីយកសាកសពក្មេងទាំងពីរនោះទៅធ្វើបុណ្យហើយលោកមេភូមិក៏បានដើរមើលក្នុងភូមិចឹងហើយរមើលក៏លោមានមូលហេតុអីបានជាដោះរុក្ខជាតិនឹងអីចឹងទៅអ្នកទាំងអស់គ្នាបន្ទាប់ពីដើរមើលគ្រប់កន្លែងអស់ហើយគាត់មកក្រោយភូមិម្ដងបន្ទាប់មកគាត់ក៏បានប្រទះឃើញសាកសពអ្វីម្យ៉ាងចឹងទៅគាត់ក៏បានដើរទៅមើលចឹងទៅប្រកាសណាស់អ្នកទាំងអស់គ្នាសាកសពនេះគឺជាសាកសពឆ្កែហើយនឹងជុកកាលពីវាខំគ្នាលើកមុនអូតែឥឡូវវាស្អុយខ្លាំងមែនតើបន្ទាប់ពីគាត់បានឃើញហើយគាត់ក៏បាននិយាយថា ហេតុអ្វីបានជាសាកសពឆ្កែហើយនឹងជុកនេះមកដេកស្លាប់នៅកន្លែងនេះហើយក៏បាននិយាយទៀតថាប្រហែលជាវាខំគ្នាហើយដំណងនោះអ្នកទាំងអស់គ្នាបានទស្សនាការពិភាក្សាមុនអ្នកទាំងអស់គ្នាប្រកាសជាគិតថាលោកមេភូមិនេះគឺជាមនុស្សល្អប៉ុន្តែគាត់គឺជាមនុស្សមិនចាំមនុស្សបិសាចក៏មិនចាំបិសាចដូចគ្នាតទៅពីគាត់ឈរមើលសាកសពនោះអស់មួយសន្ទុះហើយគាត់ក៏បានទៅស៊ីសាកសពនោះតែម្ដងអ្នកទាំងអស់គ្នាមុនដំបូងខ្ញុំខំតែគិតថាលោកមេភូមិនេះគឺជាមនុស្សល្អមានចិត្តស្មោះសរក្នុងការថែរក្សាមនុស្សនៅក្នុងភូមិដល់ហេតុអ្វីបានជាគាត់មកស៊ីសាកសពអញ្ចឹងបន្ទាប់ពីគាត់ស៊ីសាកសពនេះហើយគាត់បាននិយាយថាយើងខានស៊ីសាកសពជាយូរមកហើយដល់បានស៊ីពិតជាឆ្ងាញ់ខ្លាំងណាស់ឥឡូវនេះកាប់មកដល់ពេលយប់យប់នេះគឺគ្មានភ្លៀងគ្មានអីទៀតទេប៉ុន្តែទឹកនៅតែលិចដដែលចំណែកឯទូស្រីរបស់យើងកំពុងតែគេងយ៉ាងស្កប់ស្កល់ប៉ុន្តែគេមិនបានប្រមាណសត្វតែលឺសំឡេងមួយហៅថាស្មងស្រីបន្ទាប់ពីលឺហើយទូស្រីរបស់យើងគឺមានជាការភ្ញាក់ហើយគាត់ពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនតែទូស្រីរបស់យើងគឺគ្មានភ្ញាក់ផ្អើលស្អីទេគឺភ្ញាក់ផ្អើលក្មេងដែលស្លាប់ព្រឹកមិញនោះឯងហើយប្រឡងរបស់ពួកគេក៏បានមករកទូស្រីចឹងទៅហើយជាពួកគេនឹងចង់ប្រាប់រឿងអីមួយហើយបន្ទាប់មកទូស្រីរបស់យើងក៏បានសួរទៅកាន់វិញ្ញាណក្មេងទាំងពីរនាក់នោះថាពួកឯងមករកយើងមានការអ្វីបន្ទាប់មកខ្មោចក្មេងប្រុសនោះក៏បាននិយាយទៅកាន់ទូស្រីផងស្រីមិនបាច់ភ័យខ្លាចខ្ញុំទេខ្ញុំមិនធ្វើបាបបងស្រីទេជិះមកទីនេះគ្រាន់តែចង់ប្រាប់រឿងតិចតួចទៅកាន់បងស្រីប៉ុណ្ណោះហើយបន្ទាប់មកទូស្រីរបស់យើងក៏បានសួរទៅកាន់វិញ្ញាណខ្មោចទាំងពីរថាតើពួកឯងចង់ប្រាប់រឿងអ្វីមកកាន់យើងឯងដឹងទេថាខ្មោចមកជួបមនុស្សអញ្ចឹងធ្វើឲ្យមនុស្សភ័យខ្លាចខ្លាំងណាស់បន្ទាប់មកខ្មោចក្មេងស្រីនោះក៏បាននិយាយថាបងដឹងទេខ្ញុំមិនមែនស្លាប់ដោយសាររុក្ខជាតិពណ៌លឿងអីនោះទេទូស្រីរបស់យើងបន្ទាប់ពីឮថាក្មេងស្រីនិយាយបែបហ្នឹងគឺនាងមានការភ្ញាក់ផ្អើលខ្លាំងមែនហើយក៏បានសួរទៅកាន់ខ្មោចក្មេងស្រីនោះថាបើឯងមិនស្លាប់ដោយសាររុក្ខជាតិពណ៌លឿងតើឯងស្លាប់ដោយរបៀបណាបន្ទាប់មកខ្មោចក្មេងស្រីក៏បាននិយាយថាគឺខ្ញុំស្លាប់ដោយសារលោកមេភូមិជាអ្នកសម្លាប់ពួកខ្ញុំបន្ទាប់ពីឮហើយទូស្រីរបស់យើងមានជាការភ្ញាក់ផ្អើលខ្លាំងមែនតើក៏បានសួរទៅកាន់ខ្មោចក្មេងស្រីនោះថាលោកមេភូមិតើលោកមេភូមិសម្លាប់ឯងដើម្បីអ្វីក្រែងគាត់គឺជាមនុស្សល្អហើយបើយើងខ្មោចក្មេងប្រុសក៏បាននិយាយថាមិនមែនជាមនុស្សល្អស្អីទេគាត់មិនមែនជាមនុស្សហើយក៏មិនមែនជាបិសាចមិននឹងជាស្អីឲ្យចាំស្អីទេបានរៀនមន្តអាគមមួយដល់ចម្លែករហូតដល់បែកឆ្វេងក៏ខ្លាចទៅជាបែបហ្នឹងអញ្ចឹងទៅតែទូស្រីបន្តសួរទៀតថាតើគាត់សម្លាប់ពួកឯងក្នុងគោលបំណងអ្វីទៅអញ្ចឹងបានន័យថាអ្នកភូមិដែលស្លាប់បន្តបន្ទាប់មិនមែនដោយសាររុក្ខជាតិពណ៌លឿងនោះទេគឺជាស្នាដៃរបស់គាត់មែនទេបន្ទាប់មកវិញ្ញាណខ្មោចក្មេងស្រីក៏បានឆ្លើយថាត្រូវហើយអ្នកភូមិស្លាប់បន្តបន្ទាប់គ្នាទាំងអស់សុទ្ធសឹងតែជាស្នាដៃរបស់លោកមេភូមិទាំងអស់គឺគ្មានគោលបំណងអ្វីទេប៉ុន្តែគាត់ត្រូវបានវិញ្ញាណបិសាចសន្ធិដ្ឋហើយបញ្ជាឲ្យសម្លាប់មនុស្សបន្ទាប់មកទូស្រីរបស់យើងក៏បាននិយាយថាថាម៉េចវិញ្ញាណបិសាចសន្ធិដ្ឋបើអញ្ចឹងនោះតើរុក្ខជាតិពណ៌លឿងនោះគឺវាដុះមកពីណាបន្ទាប់មកវិញ្ញាណខ្មោចក្មេងប្រុសក៏បាននិយាយទៅកាន់ទូស្រីថារុក្ខជាតិពណ៌លឿងនោះគឺជារុក្ខជាតិធម្មតាទេវាដុះចេញពីសាកសពជ្រូកនិងសាកសពឆ្កែដែលវាខំគ្នាស្រាប់ក៏វាដុះរុក្ខជាតិពណ៌លឿងនឹងចេញមកប៉ុន្តែវាគ្មានផលប៉ះពាល់ស្អីទេមកទូស្រីរបស់យើងក៏បានសួរទៅកាន់ខ្មោចក្មេងទាំងពីរអញ្ចឹងតើឥឡូវបងគួរតែធ្វើមិនទៅបងទាំងពីរជួយកាត់បងផងបងពិតជាភ័យខ្លាចខ្លាំងណាស់បងរៀបចំអីវ៉ាន់ចេញពីភូមិនេះឥឡូវនេះតើថាបន្តិចទៀតលោកមេភូមិនឹងដេញសម្លាប់គេពេញភូមិនឹងហើយរួមទាំងគ្រួសាររបស់បងផងដែរបន្ទាប់មកខ្មោចទាំងពីរក៏បានចេញពីទីនឹងបាត់ទៅឲ្យទូស្រីរបស់យើងនៅភ័យខ្លាចម្នាក់ឯងហើយក៏បាននិយាយថាខ្ញុំត្រូវតែទៅប្រាប់ម៉ែហើយរកអីវ៉ាន់ចេញឥឡូវនេះទូស្រីនិយាយមិនទាន់បានប៉ុន្មានផងតែមេភូមិក៏ឈរមុខប្អួតហើយសម្លាក់ទូស្រីតែម្ដងទូស្រីរបស់យើងមិនចេះនិយាយច្រើនទេឃើញប៉ុណ្ណឹងហើយក៏សម្លាក់ទាំងតែម្ដងអ្នកទាំងអស់គ្នាបន្ទាប់ពីទូស្រីសម្លាប់ហើយលោកមេភូមិក៏បានបបាំងកាយទៅវិញទៅរឿងដែលវិញ្ញាណខ្មោចក្មេងៗទាំងពីរនោះប្រាប់ទៅកាន់ទូស្រីគឺលោកមេភូមិបានដឹងទាំងអស់ហើយធ្វើឲ្យគាត់មានចិត្តខឹងខ្លាំងមែនតើគាត់សម្រេចចិត្តថានឹងដើរសម្លាប់មនុស្សក្នុងភូមិនេះឲ្យអស់នៅយប់នេះនេះទៅលោកមេភូមិកាន់តែខូខើខូខើទៅហើយអ្នកទាំងអស់គ្នាបន្ទាប់ពីតួស្រីងើបពីសន្លប់ក៏រត់ទៅប្រាប់ម្ដាយភ្លាមដើម្បីជួយរកអេវ៉ាន់គ្នាចំណែកម្ដាយរបស់តួស្រីគាត់ស្ទើរតែមិនជឿតែម្ដងថាលោកមេភូមិគាត់ធ្វើបែបនេះនៅពេលនេះដែរតួស្រីរបស់យើងកំពុងតែឆ្កាដៃឆ្កាជើងរៀបចំខោអាវអេវ៉ាន់ទាំងអស់ដើម្បីដាក់ក្នុងវ៉ាលីដើម្បីយកទៅដាក់ក្នុងឡានចឹងចាតែម្ដាយរបស់តួស្រីគាត់ធ្វើអ្វីមិនកើតទេបានត្រឹមតែឈរទន្ទិញថាលឿនតកូនលឿនតកូនក៏ពីរៀបចំឲ្យតួស្រីនិងម្ដាយរបស់គាត់បានចេញមកក្រៅផ្ទះស្រាប់តែឃើញសាកសពមួយដែលត្រូវបានលោកមេភូមិសង្ស័យហ្នឹងគឺថាលោកមេភូមិសម្លាប់ខ្ទេ ទេចអស់ហើយអ្នកទាំងអស់គ្នាមើលទៅសុទ្ធតែសាកសពមនុស្សតែមិនមកអង្គយូរទូស្រីរបស់យើងបញ្ញារៀបចំឲ្យបានដាក់ទៅក្នុងឡានដើម្បីធ្វើដំណើរមិនដឹងថាបានសម្រេចទាំងអស់ទេអ្នកទាំងអស់គ្នាដោយសារតែពេលនេះលោកមេភូមិកំពុងតែរត់សម្ដៅទៅកាន់ទូស្រីរបស់យើងហើយគឺថាទូស្រីរបស់យើងមានជាការភ្ញាក់ផ្អើលនិងភ័យខ្លាចខ្លាំងមែនតើហើយបន្ទាប់មកលោកមេភូមិក៏បានសួរទៅកាន់ទូស្រីថាតើឯងឆឹងទៅណាទាំងកណ្ដាលយុគបែបនេះទូស្រីយើងមិនហ៊ានប្រាប់ប្រងទេខ្លាចលោកមេភូមិសម្លាប់ចឹងតែខ្ញុំត្រូវទៅស្រុកដើម្បីមើលបងប្អូនខ្ញុំនៅឯស្រុកគាត់កំពុងតែឈឺធ្ងន់ហើយបន្ទាប់មកលោកមេភូមិក៏បាននិយាយថាចុះហេតុអ្វីបានជាឯងមិនពាក់អាវការពារអញ្ចឹងឯងមិនខ្លាចងាប់ទេអីហើយទូស្រីយើងក៏បានតបទៅកាន់លោកមេភូមិថាហឺដោយសារតែខ្ញុំបញ្ញាពេកនោះអីលោកមេភូមិទើបក៏ក៏ផ្លេចក៏ផ្លេចពាក់ទៅបន្ទាប់មកលោកមេភូមិក៏បានបន្តទៀតថាមានទេឯងដឹងហើយថារុក្ខជាតិនេះវាមិនប៉ះពាល់ដល់ជីវិតឯងដឹងរឿងយើងឯងនឹងត្រូវស្លាប់បន្ទាប់មកទូស្រីរបស់យើងមានជាការភ័យខ្លាំងមែនទែនក៏បានសុំអង្វរលោកមេភូមិដើម្បីឲ្យទុកជីវិតឲ្យនាងប៉ុន្តែលោកមេភូមិមិនបានស្ដាប់ទេបំរុងនឹងសម្លាប់ហើយប៉ុន្តែស្រាប់តែគឺវិញ្ញាណខ្មោចក្មេងទាំងពីរនោះឯងអ្នកទាំងអស់គ្នាពួកគេមកជួយទូស្រីនិងម្ដាយរបស់ទូស្រីហើយលោកមេភូមិមិនអាចធ្វើអីបានគាត់ក៏បានរត់ទៅផ្ទះគាត់វិញយ៉ាងលឿនដោយសារតែខ្លាចបារមីរបស់វិញ្ញាណទាំងពីរនោះបន្ទាប់មកទូស្រីរបស់យើងក៏បានអរគុណទៅកាន់វិញ្ញាណក្មេងទាំងពីរនោះថាអរគុណពួកឯងខ្លាំងមែនតើដែលបានផ្ដល់ព័ត៌មានមកកាន់បងឥឡូវនេះបងទៅហើយណាហើយពួកឯងក៏ត្រូវទៅចាប់ជាតិដូចគ្នានិយាយហើយទូស្រីរបស់យើងក៏បានជិះឡានចេញទៅអ្នកទាំងអស់គ្នាហើយមានសង្ឃឹមថាពួកគាត់ទាំងពីរមានសុវត្ថិភាពចោលអ្នកទាំងអស់គ្នាចំណែកឯវិញ្ញាណក្មេងទាំងពីរនេះគឺពួកគេក៏បានទៅចាប់ជាតិដូចគ្នារីឯលោកមេភូមិវិញគ្មានអ្វីក្រៅពីខឹងច្រឡោតទេដែលមិនអាចសម្លាប់ទូស្រីនិងម្ដាយរបស់នាងបានបន្ទាប់មកពេលនោះមិនដឹងថាគាត់ធ្វើអ្វីទៀតទេ។